អគ្គនាយកដ្ឋានអាជ្ញាធរជាតិអាវុធគីមីសហការជាមួយរដ្ឋបាលខេត្តត្បូងឃ្មុំបើកសិក្ខាសាលាផ្សព្វផ្សាយច្បាប់ស្តីពីការហាមឃាត់អាវុធគីមីនិងអាវុធនុយក្លេអ៊ែរអាវុធជីវសាស្ត្រនិងវិទ្យុសកម្មដល់រដ្ឋបាលថ្នាក់ក្រោមជាតិលោកជំទាវឧត្តមសនីតោសុខនស្រីលក្ខនាយកដ្ឋានវឹកវើនិងមនុស្សបណ្ដាលជំនាញនៃអគ្គនាយកដ្ឋានអាជ្ញាធរជាតិអាវុធគីមីអាយឧត្តមនុបឡងឌីអភិបាលរងខេត្តតំណាងដល់ខ្ពង់ខ្ពស់អាយឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញជាអធិបតីភាពក្នុងសិក្ខាសាលាផ្សព្វផ្សាយច្បាប់ស្តីពីការហាមឃាត់អាវុធគីមីអាវុធនុយក្លេអ៊ែរអាវុធជីវសាស្ត្រនិងវិទ្យុសកម្មនៅសាលប្រជុំគោសាលាខេត្តត្បូងឃ្មុំនៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2024សិក្ខាសាលាផ្សព្វផ្សាយនេះមានការអញ្ជើញចូលរួមពីសំណាក់កម្លាំងមន្ត្រីជំនាញនៃនាយកដ្ឋានវឹកវើនិងមណ្ឌលបណ្ដាលជំនាញនៃអគ្គនាយកដ្ឋានអាជ្ញាធរជាតិអាវុធគីមីកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទនាយករងរដ្ឋបាលសាលាខេត្តនាយករងទីចាត់ការសាលាខេត្តមន្ត្រីអង្គភាពជុំវិញខេត្តអភិបាលក្រុងស្រុកទាំង7មេឃុំចៅសង្កាត់និងអ្នកពាក់ព័ន្ធអាយឧត្តមនុបឡងឌីអភិបាលរងខេត្តត្បូងឃ្មុំបានថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់របស់អាជ្ញាធរជាតិអាវុធគីមីព្រមទាំងថ្នាក់ដឹកនាំក្រសួងការពារជាតិដែលបានរៀបចំឲ្យមានសិក្ខាសាលាផ្សព្វផ្សាយច្បាប់នេះឡើងដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3ស្ថាប័នមន្ទីរអង្គភាពអាជ្ញាធរដែនដីក្រុងស្រុកនិងឃុំសង្កាត់ក្នុងខេត្តត្បូងឃ្មុំអាយឧត្តមនុបឡងឌីបានគូបញ្ជាក់ថារាជរដ្ឋាភិបាលដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបានគាំទ្រដល់ការអនុម័តច្បាប់និងផែនការសកម្មភាពថ្នាក់ជាតិសម្រាប់ការកាត់បន្ថយហានិភ័យគីមីជីវសាស្ត្រវិទ្យុសាស្ត្រនិងនុយក្លេអ៊ែរនៅប្រទេសកម្ពុជាយើងដើម្បីបំពេញនូវវិធានការច្បាប់តែពាក់ព័ន្ធក្នុងការចូលរួមជាសមាជិកនៅរដ្ឋភាគីសន្ធិសញ្ញានិងអនុសញ្ញាទៅនឹងការគ្រប់គ្រងសារធាតុពុលតាមការកំណត់របស់អន្តរជាតិព្រមទាំងថ្នាក់ជាតិរួមការផ្សព្វផ្សាយច្បាប់និងមានវិធានការមើងម៉ាត់អនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងឱកាសនោះដែរលោកជំទាវឧត្តមសនីតោសុខនស្រីលក្ខនាយកដ្ឋានវឹកវើននិងមណ្ឌលបណ្ដាលជំនាញនៃអគ្គនាយកដ្ឋានអាជ្ញាធរជាតិអាវុធគីមីបានសិក្ខាសាលានេះមានគោលបំណងដើម្បីបង្ហាញអំពីដំណើរការនិងការប្រព្រឹត្តទៅនៃអាជ្ញាធរជាតិអាវុធគីមីដែលជាស្ថាប័នថ្នាក់ជាតិធ្វើជាចំណុចប្រសពរបស់ជាតិក្នុងការតាក់ទងឲ្យមានប្រសិទ្ធភាពជាមួយអង្គការនិងរដ្ឋជាភាគីដទៃទៀតនិងដើម្បីគ្រប់គ្រងទប់ស្កាត់ការរីកសាយភាយអាវុធគីមីនៅក្លេអ៊ែរជីវសាស្ត្រនិងវិទ្យុសកម្មនៅប្រទេសកម្ពុជាយើងបន្ថែមលើនេះលោកជំទាវឧត្តមសនីតោសុខនស្រីលក្ខបានមានប្រសាសន៍សង្កត់ធ្ងន់ថាកម្ពុជាយើងបានអនុវត្តលើការងារនេះមានជាច្បាប់និងលិខិតបទដ្ឋានគតិយុត្តដើម្បីធានាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការពារបរិស្ថានសុខុមាលភាពរបស់ប្រជាពលរដ្ឋដោយបានរួមចំណែកការពារសន្តិសុខសន្តិភាពតំបន់និងលើពិភពលោកក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតប្រទេសអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ